ទទួលទានទឹកល្ពៅបានទាំងឆៅនិងឆ្អិនដោយទទួលបានប្រយោជន៍ទាំងសុខភាពស្បែកនិងសរសៃសក់ការទទួលទានផ្លែល្ពៅត្រូវបានគេទទួលស្គាល់ថាមានប្រយោជន៍ចំពោះសុខភាពច្រើនបែបច្រើនយ៉ាងណាស់ដោយសារតែវាសម្បូរដោយសារធាតុរ៉ែវីតាមីននិងអាហារបំប៉នសំខាន់ៗដូចជាវីតាមីន D ទង់ដែងដែកផូស្វ័រនិងសារធាតុសំខាន់ៗជាច្រើនមុខទៀតក្រៅពីការទទួលទានល្ពៅជារបបអាហារប្រចាំថ្ងៃការចម្រាញ់ទឹកល្ពៅសម្រាប់ទទួលទានទាំងនៅស្រស់ៗឬយកមកចម្អិនឲ្យឆ្អិនជាមុនសិនក៏មានប្រយោជន៍ទាំងសម្រាប់សុខភាពសម្រស់ស្បែកមុខដងខ្លួនព្រមទាំងសរសៃសក់ផងដែរហេតុនេះហើយថ្ងៃនេះយើងមកបានដឹងអំពីអត្ថប្រយោជន៍និងគុណសម្បត្តិនៃការទទួលទានទឹកល្ពៅដែលមានរសជាតិឆ្ងាញ់ពិសាចំនួន2របៀបងាយដូច្នេះសូមមកតាមដានទាំងអស់គ្នាដោយខាងក្រោមនេះគុណប្រយោជន៍នៃការទទួលទានទឹកល្ពៅ 1. ជួយជំនួយទៅដល់ថ្លើមនិងតម្រង់នោមទឹកល្ពៅត្រូវបានគេស្រាវជ្រាវរកឃើញថាអាចជំនួយដល់សុខភាពថ្លើមនិងតម្រង់នោមបានយ៉ាងល្អជាពិសេសអាចកម្ចាត់គ្រោះក្នុងតម្រង់នោមនិងបញ្ហាទាក់ទងនឹងផ្លោកនោមបានផងដែរដូច្នេះហើយដើម្បីសុខភាពថ្លើមនិងតម្រង់នោមអ្នកគួរតែទទួលទានទឹកល្ពៅជាប្រចាំហើយសម្រាប់បញ្ហាគ្រោះក្នុងតម្រង់នោមនិងផ្លោកនោមគួរតែទទួលទានទឹកល្ពៅ3ដងក្នុងមួយថ្ងៃត្រឹមតែរយៈពេល10ថ្ងៃតែប៉ុណ្ណោះអ្នកនឹងឃើញលទ្ធផលល្អជាមិនខាន 2. បង្ការជំងឺទាក់ទងនឹងសរសៃឈាមការទទួលទានទឹកល្ពៅអាចជួយសម្អាតសរសៃឈាមបានល្អថែមទាំងរួមចំណែកនៅក្នុងការកាត់បន្ថយហានិភ័យនៃជំងឺបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលនិងសរសៃឈាមរឹងផងដែរ 3. ជំនួយដល់ប្រព័ន្ធរំលាយអាហារនិងព្យាបាលជំងឺទល់លាមកទឹកល្ពៅអាចជួយធ្វើឲ្យប្រព័ន្ធរំលាយអាហារដំណើរការល្អជំនួយដល់សុខភាពក្រពះពោះវៀនថែមទាំងអាចជួយបំបត្តិអាការៈទល់លាមកនិងធ្វើឲ្យលាមកទន់ងាយស្រួលបន្តបង់ថែមទៀតផង 4. ជំនួយមុខងារតម្រង់នោមនិងព្យាបាលជំងឺក្រពះទឹកល្ពៅថែមទាំងអាចមានលទ្ធភាពជំនួយដល់ការព្យាបាលជំងឺដំបៅក្រពះនិងអាការៈក្រពះសម្បូរដោយជាតិអាស៊ីតបានផងដែរបន្ថែមពីនោះវាថែមទាំងអាចជួយធ្វើឲ្យប្រព័ន្ធតម្រង់នោមដំណើរការល្អនិងធ្វើឲ្យមុខងារបញ្ចេញកាកសំណល់តាមរយៈទឹកនោមកាន់តែល្អប្រសើរជាងមុន 5. ជួយដល់ការគេងការទទួលទានទឹកល្ពៅអាចជួយដល់អ្នកដែលមានបញ្ហាការគេងដូចជាគេងមិនលក់និងការគេងមិនបានស្កប់ស្កល់ចេះតែភ្ញាក់យប់ឡើងកណ្ដាលអាធ្រាត្រជាដើមដើម្បីទទួលបានប្រសិទ្ធភាពបន្ថែមទៀតអ្នកគួរតែទទួលទានទឹកល្ពៅមួយកែវលាយជាមួយនឹងទឹកឃ្មុំដើម្បីឲ្យដំណេករបស់អ្នកបានស្កប់ស្កល់បានល្អ 6. បញ្ចុះសម្ពាធឈាមនិងបន្ថយជាតិខ្លាញ់អាក្រក់ទឹកល្ពៅថែមទាំងអាចមានប្រសិទ្ធភាពនៅក្នុងការបញ្ចុះសម្ពាធឈាមដែលឡើងខ្ពស់បង្កជាជំងឺលើសឈាមនិងបន្ថយជាតិខ្លាញ់កូឡេស្តេរ៉ុលដែលមិនល្អប៉ះពាល់ដល់សុខភាពរាងកាយទាំងមូលបានផងដែរ 7. ថ្នាំត្រជាក់ការទទួលទានទឹកល្ពៅជាមួយនឹងទឹកឃ្មុំមានប្រយោជន៍ណាស់សម្រាប់ជួយឲ្យសាច់ត្រជាក់ថែមទាំងអាចជួយកាត់បន្ថយអាការៈក្តៅក្នុងឬក្តៅខ្លួនបានយ៉ាងល្អផងដែរជាពិសេសស័ក្តិសមបំផុតជាភេសជ្ជៈសម្រាប់អាកាសធាតុនៅរដូវក្តៅ 8. ស្ត្រីដែលចាញ់កូនទឹកល្ពៅគឺជាភេសជ្ជៈដែលល្អបំផុតសម្រាប់ជួយបំបត្តិអាការៈចាញ់កូនក្អួតចង្អោរនៅពេលប្រាំងសម្រាប់ស្ត្រីដែលកំពុងតែពោពោះចាញ់កូន 9. ព្យាបាលជំងឺរលាកថ្លើមប្រភេទ A ទទួលទានទឹកល្ពៅជាប្រចាំទទួលបានប្រយោជន៍សម្រាប់ជំនួយសុខភាពអ្នកដែលកើតជំងឺរលាកថ្លើមប្រភេទ A ថែមទាំងអាចឈានទៅរកការជាសះស្បើយបានផងដែរប្រសិនបើព្យាយាមទទួលទានវាជាទៀងទាត់នោះដោយសារតែទឹកល្ពៅនេះមានលទ្ធភាពអាចជួយស្ដារមុខងារថ្លើមឲ្យដំណើរការល្អជាប្រក្រតីវិញ 10. ជួយពង្រឹងមុខងារការពាររាងកាយប្រព័ន្ធភាពស៊ាំឬមុខងារការពាររាងកាយនឹងកាន់តែរឹងមាំអាចមានលទ្ធភាពការពារសុខភាពរាងកាយពីមេរោគនិងជំងឺផ្សេងៗបានកាន់តែល្អជាងមុនបានជាពិសេសគឺការពារពីជំងឺគ្រុនក្តៅនិងផ្ដាសាយតែម្ដងដោយគ្រាន់តែទទួលទានទឹកល្ពៅជាប្រចាំតែប៉ុណ្ណោះ
11ជួយជំនួយដល់សុខភាពស្បែកការទទួលទានទឹកល្ពៅអាចមានលទ្ធភាពជំនួយដល់រូបសម្រស់ស្បែកបានយ៉ាងច្រើនដូចជាពោរពេញដោយវីតាមីន C និងវីតាមីន E ដែលជួយធ្វើឲ្យស្បែកមើលទៅមានភាពស្រស់ស្អាតពីខាងក្នុងព្រមទាំងធ្វើឲ្យស្បែកមានសុខភាពល្អដោយសារទឹកល្ពៅមានធាតុត្រជាក់បែបនេះវាអាចជួយការពារនិងព្យាបាលការរលាកផ្សេងព្រមទាំងធ្វើឲ្យរបួសសើស្បែកឬសត្វល្អិតតិចខាំនិងការរលាកស្បែកចាប់ជាសះស្បើយយ៉ាងឆាប់រហ័សផងដែរការទទួលទានទឹកល្ពៅថែមទាំងអាចជួយធ្វើឲ្យស្បែកមុខភ្លឺស្រស់ស្អាតនិងប្រឆាំងនឹងភាពចាស់ផងដែរជាពិសេសប្រសិនបើប្រើជាម៉ាស់ល្ពៅលាយជាមួយនឹងទឹកដោះគោជូរទឹកឃ្មុំទឹកក្រូចឆ្មាសំបកពណ៌លឿងឬប្រេងវីតាមីន E បន្ថែមទៀតលាបលើផ្ទៃមុខរឹតតែទទួលបានភាពស្រស់ស្អាតមុខក្មេងជាងវ័យនិងបំបត្តិស្នាមជ្រាវជ្រួញ12សម្រាប់សុខភាពសរសៃសក់ក្រៅពីមានគុណប្រយោជន៍សម្រាប់សុខភាពនិងរូបសម្រស់បានច្រើនយ៉ាងហើយនោះទឹកល្ពៅថែមទាំងអាចជួយធ្វើឲ្យសក់ដុះលូតលាស់ល្អជំនួយឫសសក់ព្យាបាលការជ្រុះសក់ផ្ដល់សំណើមដល់សរសៃសក់និងការពារផលប៉ះពាល់នានាដល់សរសៃសក់បានផងដែរក្រៅពីទទួលទានទឹកល្ពៅជាប្រចាំអ្នកអាចធ្វើម៉ាស់សម្រាប់សរសៃសក់តាមវិធីងាយៗខាងក្រោមពីផ្លែល្ពៅជាដំបូងយកល្ពៅដែលចិតសំបកលាងទឹកឲ្យស្អាតកាត់ជាដុំចំនួន2ពែងហើយចម្អិនឲ្យឆ្អិនល្អជាមុនសិនវិធីធ្វើទឹកល្ពៅសម្រាប់ទទួលទាន1វិធីទទួលទានទឹកល្ពៅឆៅជាដំបូងយកល្ពៅមួយផ្លែចាស់ល្អលាងឲ្យស្អាតចិតសំបកនិងឆ្កឹះគ្រាប់ចេញរួចកាត់ជាកង់បន្ទាប់មកយកល្ពៅស្រស់នេះមកក្រឡុកឬកិនក៏បានតែយកតែទឹកប៉ុណ្ណោះជាចុងក្រោយអ្នកអាចបន្ថែមស្ករឲ្យមានរសជាតិផ្អែមបន្ថែមទៀតក៏បានតែយកល្អគួរតែប្រើទឹកឃ្មុំឬទឹកផ្លែផុំស្រស់ល្អជាងអ្នកអាចទទួលទានទឹកល្ពៅនេះស្រស់ក៏បានបន្ថែមទឹកកកក៏បានឬទុកក្នុងទូទឹកកកឲ្យត្រជាក់សិនក៏បាន2វិធីទទួលទានទឹកល្ពៅឆ្អិនយកល្ពៅមួយផ្លែចាស់ល្អលាងទឹកឲ្យស្អាតចិតសំបកចេញឲ្យអស់ក៏បានទុកសំបកតិចក៏បានរួចហាន់ជាដុំទំហំល្មមបន្ទាប់មកយកទៅចំហុយ40នាទីទៅ60នាទីឲ្យឆ្អិនល្អជាមុនសិនចាំដួសសាច់វាដាក់ក្នុងម៉ាស៊ីនក្រឡុកជាមួយនឹងទឹកកន្លះលីត្រចំណាំប្រសិនជាចង់ទទួលបានលទ្ធផលល្អនិងកាន់តែមានប្រសិទ្ធភាពសម្រាប់សុខភាពព្រមទាំងរូបសម្រស់អ្នកគួរតែទទួលទានទឹកល្ពៅតាមរបៀបធ្វើទឹកល្ពៅឆៅទៅជាការល្អដោយសារតែពេលយកទៅចម្អិនវានឹងបាត់បង់សារធាតុសំខាន់មួយចំនួនជាពិសេសល្ពៅឆ្អិនស័ក្តិសមធ្វើជាបង្អែមលាងមាត់តែប៉ុណ្ណោះសូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នក